ក្នុងវីដេអូមួយនេះខ្ញុំបង្ហាញតាក់ទងជាមួយនឹងរបៀបក្នុងការឆែក password Facebook អ្នកនរគ្នាដឹងហើយបច្ចុប្បន្ននៅពេលដែលយើងប្រើពីមួយខែទៅមួយខែឬក៏មួយឆ្នាំទៅមួយឆ្នាំនៅពេលដែលយើងបង្កើតទៅអត់បានផ្លាស់ប្ដូរលេខទូរស័ព្ទផ្លាស់ប្ដូរទូរស័ព្ទអីចេះប្រើរហូតដល់2 3ឆ្នាំអីទៅយើងលុបច្រឡំលុប Facebook ចោលឬក៏ផ្លាស់ប្ដូរទូរស័ព្ទថ្មីស្អា log in ចូលទៅភ្លេច password បាត់បាទនៅក្នុងភ្លេច password បាត់ដល់ពេលភ្លេច password បាត់សួរថាយើងធ្វើម៉េចលេខទូរស័ព្ទក៏បាត់អញ្ចឹងធ្វើឲ្យ Facebook របស់យើងហ្នឹងគឺមានការខាតចោលទៅទេបាទអញ្ចឹងឥឡូវនេះខ្ញុំបង្ហាញតាក់ទងជាមួយនឹងការពីមុនទៅហើយកុំឲ្យយើងទៅពេលយើងទៅការដូរទូរស័ព្ទទៅសារ log in ទៅវាបាត់នៅ Facebook របស់យើងណាអញ្ចឹងដើម្បីឆែកបានគឺជាដំបូងអ្នកនរគ្នាបាទបើប្រើប្រភេទ Android អ្នកនរគ្នាចូលតាមខ្ញុំអញ្ចឹងមកហើយប្រភេទ iPhone ចាំខ្ញុំបង្ហាញនៅវីដេអូក្រោយអញ្ចឹងប្រភេទ Android បាទអ្នកនរគ្នាចូលមកកន្លែង Google Chrome បាទនេះ Google Chrome ឬក៏ចូល Google ក៏បានដែរហើយយើងចូលមក Chrome ណាបន្ទាប់ពីយើងចូលមកកន្លែង Chrome អ្នកនរគ្នាមើលមកកន្លែងនេះខាងលើគេនេះខ្ញុំសូមដាក់ចេះនេះសញ្ញាចុច3នេះបាទចូលចុច3ហ្នឹងមកបន្ទាប់ពីយើងចុច3យើងរកពីថា setting បាទខាងក្រោមនេះ setting បាទ setting ហើយយើង scroll បន្តិចមកយើងរកពីថា Google Password Manager បាទនេះ Google Password Manager ហ្នឹងចូលអញ្ចឹងមកមកចឹងមកដល់កន្លែងនេះគឺជា option មួយដែលយើងចង់ស្វែងរកបាទចង់ស្វែងរកតាក់ទងចាស់តាក់ទងជាមួយនឹង Facebook តាក់ទងជាមួយនឹង Google ឬក៏ Telegram TikTok ឯមួយចំនួនហ្នឹងគឺយើង save នៅនឹងស្រេចអញ្ចឹងយើងឆែកទៅលើ password Facebook អញ្ចឹងយើងចូលមកកន្លែង Facebook បាទចូលកន្លែង Facebook នេះខាងហ្នឹងមកចូលមកបាទអញ្ចឹងមកដល់កន្លែងនេះគេដាក់ថា click to lock អញ្ចឹងកន្លែងនេះប្រហែលជាវាបាំងតិចហើយអញ្ចឹងយើងចូលមកក៏ចេញបែបហ្នឹងកន្លែងនេះខ្ញុំសូមបិទបង្ហាញដែរព្រោះជា private ដែរអញ្ចឹងយើងចូលមកកន្លែង password យើងចូលមកនេះចុចកន្លែងសញ្ញាភ្នែកហ្នឹងមកគឺយើងឃើញ password របស់យើងហើយយើងអាចយក note ទុកកន្លែងណាមួយទៅជិះវៀងនៅពេលដែលក្រោយយើង log ចូលសារថ្មីគឺបានហើយតាក់ទងមួយ Google password អីផ្សេងៗគឺនៅនឹងដូចគ្នាដែរអ្នកចូលមកទៅគឺឃើញហើយអ្វីដែលយើងបាន save ណាហើយវីដេអូនេះជួយចែកម្លែកដល់គ្នាយើងផងក៏ដូចជាបងប្អូនយើងដែលអត់ទាន់ដឹងជួយចែកម្លែកគាត់ដឹងដើម្បីការពារនៅ account Facebook របស់យើងកុំភ្លេចជួយ share ឬជា subscribe នៅ channel របស់ខ្ញុំមួយផងដើម្បីទទួលបានវីដេអូថ្មីៗទៀតសូមអរគុណ